ស្ដី Happy Mother's Day ជូនពរអ្នកម្ដាយសុខភាពល្អកុំឈឺកាត់អីណាម៉ែកុំឲ្យកូនបារម្ភសំណាងដែរបានកើតមកជាកូនរបស់ម៉ាក់ព្រោះអីម៉ាក់មានអ្វីគ្រប់យ៉ាងដែលកូនចង់បានដូចជាសេចក្តីស្រឡាញ់សុភមង្គលដ៏រុងរឿងហើយដើរតួជាអ្នកគ្រូឬសាស្ត្រាចារ្យដែលបដាកដើរផ្លូវល្អប៉ុន្តែម៉ាក់ក៏ជាមនុស្សម្នាក់ដែលប្រកែខាងទេសនាមានអីការទេសនាម៉ាក់ខ្ញុំអាចទទួលយកបានដែរតា តែពេលខ្ញុំស្រីប្រាប់ម៉ាក់ខ្ញុំថាខ្ញុំស្រឡាញ់ម៉ាក់អាម៉ែដឹងអត់ហើយម៉ាក់ខ្ញុំក៏លឺហើយក៏បានបន្តវិញថាអត់អីទេក៏បើកូនស្រឡាញ់ម៉ែមកណែលាងចាបោកអាជូផ្ទះមើលប្អូនអគាត់ខ្ញុំនិយាយប៉ុណ្ណឹងសមឲ្យប្រើដល់ថ្នាក់ហ្នឹងតែម៉េចហេតុតែដាក់ចិត្តស្រឡាញ់គាត់ហើយការងារប៉ុណ្ណឹងមានន័យអស់ចាអត់អស់ចាអត់អស់ចាតែទៅធ្វើឲ្យម្ដងម្ដងមានពាក្យចុងក្រោយចង់និយាយប្រាប់ម៉ែថា I love you, my cute mom.